ដែលកំពុងតែទទួលបានការគាំទ្រនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់អតិថិជនខេត្តកំពង់ស្ពឺយកសពកូនចេញពីផ្ទៃពោះដោយទាំងពោះវៀនធ្វើឲ្យចាក់ដណ្ណាសង្វេចចិត្តក៏បានប្រកាសបែបនេះដូចដែលពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តប្រជាប្រដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសមិនតិចណាស់នោះទេច្បាស់ជាបានស្គាល់ចាក់ជាមិនខានអំពីលោកស្រីទីដាណាដែលជាម្ចាស់មកចំនួនជាច្រើន ដែលកំពុងតែទទួលបានការគាំទ្រនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួនមកដល់ពេលនេះក្រៅពីមុខចំនួនចែកដណ្ណាជាមនុស្សចិត្តធម៌ដោយតែងតែជួយឧបត្ថម្ភដល់អ្នកខ្វះខាតនិងអ្នកដែលត្រូវការចាំបាច់មិនដែលដាច់នោះឡើយនេះកើតចេញពីសេចក្តីអាណិតនិងស្រឡាញ់ពិតៗមិនមែនជាការសម្ដែងនោះឡើយផ្នែកឯនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022នេះក្រោយដឹងរឿងដ៏សែនរន្ធត់មួយនៅคลินิกឯកជនមួយកន្លែងនៅឯខាងកំព
ជំនាញឬបែបណានោះទេវាសងវេចពេកហើយគ្លីនិកឯកជននៅឯខេត្តកំពង់ស្ពឺយកសពកូនចេញតែដោយទាំងពោះវិញម្ដាយនាំឲ្យគ្នារងគ្រោះបែបនេះມັນយូរប្រមាណទឹក 1 ខ្ញុំបានឲ្យគេយកថវិកាមួយពាន់ដុល្លារទៅប្រគល់ជូនប្តីប្អូនស្រីនិងឪពុកម្តាយភ្លាមៗមុននេះសង្ឃឹមថាគាត់អាចជាសះស្បើយឡើងវិញពិតជាអសូរខ្លាំងណាស់លោកអើយបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកស្រីធីតាណាក្រោយពីដឹងរឿងរ៉ាវប្អូនស្រីដល់គួរឲ្យអាណិតអសូរជាទីបំផុតបានគ្នានៅក្មេងហើយប្រាប់ម្តាយនិងស្វាមីថាគ្នាចង់រស់តទៅទៀត បាទមើលកូនចង់មើលបុកកូនដែលយកទៅប្រទេសវៀតណាមនោះបាទវៀតណាមដាក់សយោឬក៏ដាក់អីឲ្យថាអាចរស់បាន3-4ខែឬក៏កន្លះឆ្នាំអីនោះទេហើយធ្វើឲ្យប្អូនស្រីពិបាកចិត្តបាទក៏ដូចជាចង់រស់នៅតាមបីនឹងម្ដាយនោះបាទព្យាយាមប្រមូលអស់ហើយដោយកាក់បាទដើម្បីយកទៅព្យាបាលអស់ចិត្តសង្ឃឹមថានឹងជាសះស្បើយ ហើយលោកស្រីទេដាណាក៏បានជួយឧបត្ថម្ភបាទថវិកា1,000 ដុល្លារបាទពិតជាអរគុណនៅទឹកចិត្តដ៏ល្អប្រពៃអរគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទនេះហើយ